OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពពិតជាអណត្តសោទៅដល់បរិយម្នាក់ដែលត្រូវបានក្រុមគ្រួសាររបស់ខ្លួនយកទៅចងច្រវាក់ទុកចោលនៅក្នុងចំការអស់រយៈពេលប្រមាណជា10ឆ្នាំឯនោះបាទបរិយម្នាក់នោះគឺត្រូវបានបងប្រុសម្នាក់នឹងបានថតនៅវីដេអូឃ្លីបមួយដែលមានប្រមាណជាជាង10នាទីហើយបានបង្ហោះចែកចាយនៅលើបណ្ដាញសង្គម Facebook យ៉ាងច្រើនត្រូវបានគេចុចមើលហើយចុច Like និង Share និងសម្ដែងនៅការអនុសោតដល់បរិយម្នាក់នេះដែលត្រូវបានក្រុមគ្រួសាររបស់ខ្លួនចងច្រវាក់ជើងជាប់នៅនឹងដើមស្វាយមួយដើមហើយគាត់នៅទីនោះគឺរស់នៅដោយការឈឺចាប់នឹងវេទនាជាទីបំផុតអស់រយៈពេលប្រមាណជា10ឆ្នាំដោយជុះក៏នៅទីនោះហូបបាយតាមរយៈក្រុមគ្រួសារដែលគេយកទៅឲ្យម្ដងមួយថ្ងៃនឹង2ពេលឬក៏3ពេលបាទនេះគឺបង្ហាញអំពីរឿងពិតមួយដែលថាមិនគួរកើតមានបាទនៅក្នុងសម័យកាលដែលកម្ពុជាយើងបាទជាសម័យសង្គមស៊ីវិល័យទៅហើយបាទមិនមែនជាសម័យបុព្វកាលសម័យមនុស្សព្រៃទេណាអញ្ចឹងរឿងបៀបនេះបាទគួរណាស់តែបងប្អូនក្រុមគ្រួសារយកគាត់ទៅមណ្ឌលថែទាំណាឬក៏បាទយើងមានមជ្ឈមណ្ឌលជាតិសុធាវីចាម្នាក់មជ្ឈមណ្ឌលជាតិស្ដារគំពីជនវិបលាសស្មារតីនិងវិកលចរិតដែលជាមជ្ឈមណ្ឌលជាតិដ៏ធំមួយទើបតែបង្កើតកាលពីដើមឆ្នាំ2019នេះដែលយើងបានផ្សាយព័ត៌មានកន្លងមកសុធីវីចាំទេចា៎បាទអញ្ចឹងអាចទំនាក់ទំនងទៅមជ្ឈមណ្ឌលជាតិគំពីនិងថែទាំជនវិបលាសយុវជនវិកលចរិតនេះដើម្បីឲ្យគាត់មានឱកាសទទួលបាននៅការរស់នៅក្នុងមណ្ឌលនោះដោយបាទមានការដឹកសុខខ្លះផងហើយទុកបដោយឲ្យគាត់អរុះនៅចងចង្វាក់គាត់នៅកណ្ដាលចការក្នុងព្រៃចការរបៀបនេះសួរថាតើយ៉ាងម៉េចយើងគិតមើលតើនិយាយរួមទៅគឺពិបាកជាងស្លាប់ទៅទៀតបាទសុខចិត្តឲ្យស្លាប់តែម្ដងជាជាងការរស់នៅដល់គេចងចង្វាក់រាប់សិបឆ្នាំរបៀបនេះនៅក្នុងកណ្ដាលព្រៃកណ្ដាលចការរបៀបនេះគឺយើងមិនឃើញទៅគួរឲ្យសង្វេគអស់លោកលោកស្រីប្រិមិត្តហើយតាមការបញ្ជាក់ពីបងប្រុសដែលគាត់បានថតនៅវីដេអូឃ្លីបបង្ហោះនេះគឺគាត់ថាក្រុមគ្រួសាររបស់បរិះម្នាក់នេះគឺចងគាត់យកមកដាក់អញ្ចឹងដោយសារតែគាត់វិកលចរិតហើយគាត់ប្រើអំពើហិង្សាទៅលើសមាជិកក្រុមគ្រួសារឬក៏ញាតិមិត្តជិតខាងទៀតផងបាទបាទន័យថាគាត់ឈួតកាតណាឈួតកាតគឺវាយតធៈគេណាអញ្ចឹងហើយបានបងប្អូនក្រុមគ្រួសារគាត់ព្រួយបារម្ភខ្លាចបាទប្រើអំពើហិង្សារហូតដល់កាប់សម្លាប់បងប្អូនគ្រួសារឬក៏សម្លាប់អ្នកជិតខាងអញ្ចឹងទៅក៏យកមកចងបាទដាក់ច្រវាក់ទុកនៅនឹងទៅដើម្បីឲ្យសុវត្ថិភាពបាទប៉ុន្តែរូបភាពបែបនេះមិនត្រូវបានមហាជនគ្រប់គ្រងទេចំពោះដំណោះស្រាយរបស់ក្រុមគ្រួសារមួយនេះដែលយកគាត់មកចងចោលដាក់ច្រវាក់របៀបនេះគឺខុសហើយអមនុស្សណាស់បាទសង្វេគណាស់គឺមិនអាចធ្វើអញ្ចឹងបានទេហើយអញ្ចឹងគឺថារឿងនេះសូមឲ្យអាជ្ញាធរពាក់ព័ន្ធបាទសូមឲ្យអាជ្ញាធរពាក់ព័ន្ធមេត្តាចុះទៅជាក់ស្ដែងទ្រុតពិនិត្យមើលឲ្យដល់ទីកន្លែងសហការីរបស់យើងប្រចាំនៅខាងរការកោងក៏ធានអមបានតំណាក់តំណងទៅដែរកាលពី2ម៉ោងមុននេះដើម្បីឲ្យសហការីរបស់យើងប្រចាំនៅខាងរការកោងបាទឲ្យទៅស្រាវជ្រាវបាទដើម្បីរកឲ្យឃើញថាបរិះនេះពិតជាត្រូវបានគេដាក់ច្រវាក់ចងច្រវាក់នៅក្នុងចការនោះពិតដែរឬទេបាទហើយសូមឲ្យអាជ្ញាធរមានសមត្ថកិច្ចចុះទៅជាក់ស្ដែងនៅក្នុងមូលដ្ឋាននេះស្វែងរកឲ្យឃើញនិងសូមមេត្តាអន្តរាគមន៍ដើម្បីជួយសង្គ្រោះបរិះម្នាក់នេះចេញពីច្រវាក់ខ្នោះគ្នានេះហើយបញ្ជូនទៅរកកន្លែងមជ្ឈមណ្ឌលជាតិឬក៏ស្ថាប័នរដ្ឋពាក់ព័ន្ធមួយចំនួនដែលអាចផ្ដល់លទ្ធភាពស្ដារនីតិសម្បទាឬក៏ផ្ដល់នៅទីជំរកការថែទាំព្យាបាលឲ្យគាត់ផងពីពួកគាត់នៅដឹងអស់លោកស្រីពេលដែលសួរទៅគាត់នៅដឹងគាត់នៅអាចឆ្លើយបានណា
អញ្ចឹងគាត់នៅស្ដាប់បានតែអ្នកតំណងសាសងជាមួយយើងបានដូច្នេះមិនទាន់ឈួតវង្វេងលែងទាំងអីទេណាហើយគាត់ជុះអលូរស្រីប្រិមិត្តបាទគួរឲ្យខ្ពើមគឺជុះនៅក្បែរក្រោមមកបាទក្រោមមិនមើលជាក្រែទេមើលទៅដូចជាក្តារប្រទេសដែលគេវាយគេវាយគេគៀបជាប់នៅនឹងដើមឈើឲ្យគាត់ឈរឲ្យគាត់ដេកឃើញខោអាវគាត់នោះមិនខោអាវទេអលូរស្រីគឺដូចជាកណាត់តង់ដែលគាត់ដេខ្លួនឯងទៅទៀតគាត់ក្បួចឆ្នៃខ្លួនឯងបាទដើម្បីធ្វើជាសម្លៀកបំពាក់រុំខ្លួនគាត់កុំឲ្យរងាបាទបិទបាំងរាងកាយរបស់ខ្លួនហើយឃើញខ្នើយមួយនោះបាទមានខ្នើយមួយខ្នើយហ្នឹងគឺខ្នើយដែលមិនជាខ្នើយពិតប្រាកដទេគឺកណាត់តង់អីហ្នឹងបាទគាត់រមូលចូលគ្នាទៅមូលចូលគ្នាទៅដើម្បីដាក់កោយដាក់ដេកណែហើយមិនដឹងថាយុបឡើងអលូរស្រីប្រិមិត្តសម័យមើលទៅថាតើមុខរួមគាត់យ៉ាងម៉េចមុខខំយ៉ាងម៉េចណែអ្នកបច្ចេកទេសដាក់រូបគាត់បាទរូបអញ្ចឹងមិនដឹងថាមុខខំជឺផ្សាវេទនីប៉ុណ្ណាណាណែអញ្ចឹងគឺហេតុការនេះអលូរស្រីគឺសូមជម្រាបភូមិសាស្ត្របន្តិចទៅចុះសូមឲ្យអាជ្ញាធរដែលបានមើលព័ត៌មានរបស់ធានអឹមឲ្យសូមមេត្តាចុះទៅហើយអន្តរាគមមិនមែនអន្តរាគមយកគាត់ទៅដើម្បីឲ្យធ្វើប្រហែសគាត់អាចកាប់សម្លាប់គេទេណាសូមឲ្យអាជ្ញាធរដោះស្រាយទៅតាមគោលនយោបាយណាគោលនយោបាយសុវត្ថិភាពទៅដល់ពួកគាត់ផងបាទដល់ក្រុមគ្រួសារគាត់ផងគឺនៅភូមិមន្លងបាទឃុំព្រែកអញ្ចាញបាទសំទោសបាទសំទោសខ្ញុំសូមពិនិត្យបច្ចៈសារថ្មីបន្តិចបាទបាទអឺបាទភូមិអន្លង់បាទនៅភូមិអន្លង់ឃុំព្រែកត្មាក់បាទឃុំព្រែកត្មាក់ស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលបាទហ្នឹងហើយសូមឲ្យអាជ្ញាធរបាទបាទអាជ្ញាធរជ្រាបម្ដងទៀតពីទីតាំងភូមិសាស្ត្ររបស់បរិសនេះដែលត្រូវបានគេយកទៅដាក់ចងច្រវាក់ទុកចោលនៅក្នុងចការនេះគឺស្ថិតនៅក្នុងភូមិសាស្ត្រភូមិអន្លង់ឃុំព្រែកត្មាក់ស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលបាទបាទហ្នឹងហើយសូមឲ្យអាជ្ញាធរបាទជាបន្ទាន់បាទហើយសហការីរបស់យើងប្រចាំនៅខាងរកាកោងសូមឲ្យស៊ើបអង្កេតនឹងចុះទៅដល់ទីតាំងហ្នឹងដើម្បីស្វែងរកថាតើគាត់ពិតជាត្រូវបានគេចាប់ចងច្បាប់នៅក្នុងចកានៅក្នុងភូមិសាស្ត្រភូមិអន្លង់ឃុំព្រែកត្មាក់ស្រុកសាច់កណ្ដាលខេត្តកណ្ដាលឬយ៉ាងណាបាទចា៎ហើយការណធម៌ខ្លាំងមែនតើគឺសំណោះចា៎10ឆ្នាំហើយនោះគឺមិនតិចទេការរស់នៅຫມិច្ចអីຫມិច្ចការក្រោមមេឃក្រោមអីភ្លៀងຫມិច្ចអីមេឃខ្យល់ຫມិច្ចគឺពិបាកមែនទែនអញ្ចឹងជាមួយនឹងព័ត៌មាននេះគឺជំរាបជូនហើយយើងក៏មានព័ត៌មានជាច្រើនមកហើយជាមួយនឹងការផ្សាយរយៈពេលពេញមួយម៉ោងនេះចាក់ដោយឃើញថាពេលវេលារបស់យើងគៀបម្ដងទីបញ្ចប់ហើយដូចជាមានវីដេអូមួយទៀតដែលលោកកតងចា៎យើងនឹងជំរាបជូនបង្ហាញជូននៅវីដេអូឃ្លីបទាំងស្រុងដែលបរិសម្នាក់នោះគាត់ថតឃ្លីបវីដេអូនឹងហើយមានទាំងសម្លេងរបស់គាត់រៀបរាប់អំពីហេតុការណ៍ដែលគាត់បានជួបប្រទះនៅបរោះម្នាក់នេះទៀតផងដើម្បីឲ្យប្រិមិត្តអលលោកស្រីទេសនានៅពេលបន្ទាប់បាទនៅពេលបន្ទាប់បន្តិចទៀតបាទចា៎ហើយឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមជម្រាបជូនថាយើងកម្មវិធីស្អែកគឺទាក់ទងនឹងកម្មវិធីសុភមង្គលនឹងការងារយើងមានការអញ្ជើញចូលរួមពីវាគ្មិនកិត្តិយសគឺអៃដាមចាយូស៊ីណេតដែលលោកជាស្ថាបនិកនៃក្រុមសហព័ន្ធយុទ្ធក្រមខមកម្ពុជាចាញ់លោកនឹងអញ្ជើញជុំជីវិតខ្មិននៅម៉ោង10កន្លះ11កន្លះនៅកម្មវិធីយើងស្អាតតែម្ដងបាទសូមអរលោកលោកស្រីរងចាំទេសនាបាទយុទ្ធក្រមខមណាបាទឲ្យគាត់បញ្ចេញក្បាច់គុណអីយុទ្ធក្រមខមលួតទៅលើឆាកលួតទៅលើតុកយើងបានទេសុធីវីចាបាទជាទូបាទឃើញពិតពិតទៅប្រិមិត្តមើលទៅឃើញចាក់ស្ដែងដូចខាងបងប្អូនយើងណាសាច់ដុំណាប្រហែលអ្នកថ្ងៃមុននោះបាទដោះអើមកចេញសាច់ដុំមកអញ្ញាសាច់ដុំទៅត្រឹតធ្វើឲ្យសុធាវីហ្នឹងគេថាលេបទឹកមាត់កាក់អត់ឃើញសាច់ដុំគេចាថ្ងៃមុនថ្ងៃមុនដល់ជា 10K ជាងអញ្ចឹងស្អែកសុំ 10K ដែរចាបាទសុំ 10K ទៀតអ្នកមើលអ្នកទស្សនាបាទគឺថាធានអំចិត្តតែល្បីបន្តិចដងបន្តិចដងណាតែសំខាន់គឺថាយើងធ្វើព័ត៌មានល្អល្អព័ត៌មានពិតបាទហើយគ្រប់ទីកន្លែងឥឡូវស្អែកសម្រាប់ជូនដល់អលលោកស្រីប្រិមត្តផងដែរថាក្រមការលក្ខណៈមានបេសកកម្មមួយ
ចុះទៅទៀបភ្លឺតែម្ដងបាទស្អែកទៀបភ្លឺនឹងគឺចេញទៅតំបន់មួយសូមមិនបញ្ជាក់ទេគាត់ថាចេញទៅតំបន់មួយដើម្បីស៊ើបករណីមួយដែលតាក់ទងទៅនឹងថ្លើមធំបាទឬថ្លើមធំតែម្ដងដែលហ៊ានដឹកដីដឹកថ្មដឹកស៊ីម៉ងត៍លុបសមុទ្រនេះណែលែងយកបងយកបួឥឡូវនេះចង់ទៅប្លន់សមុទ្រទៅទៀតករណីនេះគឺមិនធម្មតាទេលោកស្រីអញ្ចឹងក្រុមការងារការកណ្ដាលរបស់ TNM ដែលមានលោកកញ្ញុដឹកនាំក្រុមការងារពិសេសចុះទៅគឺទៀបភ្លឺថ្ងៃស្អែកហើយនឹងជម្រាបជូនព័ត៌មានលម្អិតខ្លឹមសារនេះនៅពេលត្រឡប់មកវិញនឹងធ្វើព័ត៌មានជម្រាបជូនអស់លោកស្រីមិនឲ្យខុសបំណងទេរឿងនេះបាទរឿងធំមែនតើបាទខ្លាំធំដែលបាទដែលប្លន់យកសមុទ្រណែអញ្ចឹងមួយទៀតបាទអស់លោកស្រីកុំអត់ទៅណាដោយសារតែពេលវេលាដល់ទីកំណត់យើងខ្ញុំទាំងពីរគឺថាជម្រាបលាមុនក៏ប៉ុន្តែអស់លោកស្រីប្រិមិត្តអាចនៅទស្សនានៅឃ្លីបវីដេអូតាក់ទងនឹងបរិយាម្នាក់ដែលត្រូវបានគេដាក់ច្បាប់ខ្លះគ្នាចងចោលនៅក្នុងចំការនេះផងបាទចាក់គណៈពេលនេះយើងខ្ញុំទាំងពីរនេះក៏សូមខន្តីអភ័យទោសបើសិនជាមានកំហុសឆ្នាំមួយដោយចេតនាគ្រប់ជូនពរមានសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារយើងខ្ញុំទាំងពីរនេះសូមអរគុណសូមគោរពលា បងប្អូនជួយแชร์ម្នាក់មួយគេຕົកនៅនឹងយូរនៅម៉ានឆ្នាំហ្នឹងម៉ានឆ្នាំពីមុនគេដាក់នៅណាយើងនៅនឹងដែរនៅនឹងសូមបងប្អូនជួយแชร์ម្នាក់មួយគាត់ត្រូវដាក់ច្បាក់ជើងដាក់ច្បាក់ជើងគាត់នៅក្នុងព្រៃនៅក្នុងចការព្រៃចការជេចការស្វាយហ្នឹងអស់រយៈពេលជាង10ឆ្នាំអញ្ចឹងនេះលាមកគឺគេនៅនឹងបត់ជើងនៅនឹងសូមបងប្អូនជួយแชร์ម្នាក់មួយឋិតនៅក្នុងភូមិអន្លង់ឃុំព្រៃត្មាក់ស្រុកសាច់កដាខេត្តកដាមុនហ្នឹងកន្លះម៉ោងខ្ញុំបានមកមើលដីទៅចិត្តនឹងមកមើលដីឲ្យក្រុមហ៊ុនគេហើយចៃដនខ្ញុំឮសលេងខ្ញុំក៏ដើរឈៀងចូលមកគាត់តាមខ្ញុំដូចសួរពីគេគាត់ត្រូវជាប់ច្បាក់អញ្ចឹងណាជាប់ច្បាក់នៅក្នុងចការភ័យស្ងាត់ហ្នឹងរយៈពេលជាង10ឆ្នាំហើយការពីមុនគេដាក់គាត់នៅកន្លែងនេះដល់ដាក់គាត់នៅកន្លែងនេះដើមឈើនេះវាងាប់ទៅសពូនទៅនេះហើយគាត់ដាច់ច្បាក់នេះច្បាក់ដែលដាក់គាត់ពីមុនណានេះច្បាក់គាត់ទៅដាក់ច្បាក់ដែលដាក់គាត់ពីមុននេះមើលគាត់រស់នៅបើកទាំងរយៈពេលជាង10ឆ្នាំណាសូមបងប្អូនជួយแชร์ម្នាក់មួយដើម្បីឲ្យសង្គមឲ្យថ្នាក់ដឹកនាំដែលមានលទ្ធភាពជួយគាត់ផុតពីការធ្វើទារុណកម្មពួកគាត់មានសតិមិនគ្រប់គ្រាន់ដល់មានសតិអត់គ្រប់គ្រាន់គាត់អាចធ្លាប់ប្រើអំពើហិង្សាទៅលើក្រុមគ្រួសាររបស់គាត់អញ្ចឹងក្រុមគ្រួសាររបស់គាត់យកគាត់មកដាក់នៅក្នុងនឹងនៅក្នុងព្រៃនេះច្បាក់ដែលគេដាក់គាត់សូមច្បាក់ដែលគេដាក់គាត់សកម្មភាពនេះនៅក្នុងភូមិអន្លង់ឃុំព្រៃត្មាក់ស្រុកសាច់កដាខេត្តកដាខ្ញុំមកមើលដីនៅចិត្តហ្នឹងមករៀបចំដីទៅក៏ឃើញគាត់ចាំខ្ញុំបានទេអត់ហើយចាំខ្ញុំបានទេ
ខ្ញុំមកសួរនឹងខ្ញុំមកលេងនឹងខ្ញុំមកលេងខ្ញុំមកជួយកុំឲ្យគេដាក់ច្បាក់អញ្ចឹងទៀតខ្ញុំមកជួយខ្ញុំមកសួរស្គាល់អត់សួរគេស្ដាច់បាសដាច់បាសដាច់បាសមេត្តាទុំព្រះម៉ាសូមបងប្អូនជួយแชร์ម្នាក់មួយដើម្បីឲ្យសម្ដេចអាយអាដាមឬក្រសួងពាក់ព័ន្ធដែលអាចជួយសង្គ្រោះគាត់បានដើម្បីជួយសង្គ្រោះគាត់ផងគាត់ត្រូវក្រុមគ្រួសារគាត់យកគាត់មកដាក់ច្បាក់មើងងើបឈរតិចងើបឈរតិចបានហើយសុំមើលច្បាក់តិចនេះដាច់បាដាច់បាគាត់ពោទូបាក់ព្រៃមិនអីនេះអឺច្បាក់ដែលគេដាក់គាត់ហ្នឹងនេះច្បាក់ដែលដាក់គាត់ហើយគាត់គេនៅនឹងនៅក្នុងហ្នឹងរយៈពេលជាង10ឆ្នាំនៅក្នុងចកាអឺភ័យទ្រុបអញ្ចឹងណាហ្នឹងហើយសូមបងប្អូនមេត្តាជួយแชร์ដើម្បីឲ្យស្ថាប័នឬសម្ដេចអាយអាដាមដែលមានចិត្តមេត្តាករុណាដល់គាត់ជួយដោះស្រាយគាត់ជួយដោះស្រាយបញ្ហាហ្នឹងនេះច្បាប់ដែលគេដាក់គាត់ជួយបងប្អូនជួយแชร์ម្នាក់មួយផងអើងើបតិចបានទេសូមងើបតិចបានទេងើបសុំមើលច្បាក់ជាប់ជើងតិចមកងើបតិចណាមើលងើបតិចមើលនេះច្បាក់បាទងើបតិចងើបតិចតោះនឹងអរគុណនេះច្បាក់នៅជើងគាត់បាទច្បាក់នៅជើងគាត់សុំសម្ដេចអាយដាមដែលមានលទ្ធភាពដែលអាចជួយគាត់បានសុំជួយគាត់ផងព្រោះការដាក់ច្បាក់ជើងអញ្ចឹងរយៈពេលជាង10ឆ្នាំមិនធម្មតាទេការទទួលរងទិរណកម្មបែបហ្នឹងផ្ទៃបើគាត់មានសតេអត់គ្រប់គ្រាន់នេះខ្ញុំនៅតែ2នាក់គាត់នៅក្នុងភ័យចការហ្នឹងនេះច្បាក់ដែលកន្លែងដែលគេដាក់គាត់ណាជួយแชร์ម្នាក់មួយផងនេះកន្លែងដែលគេដាក់គាត់ពីមុននេះកន្លែងដែលគេដាក់គាត់ពីមុនច្បាក់ហ្នឹងណាឥឡូវគេបបិលយកមកដាក់គាត់កន្លែងនេះតែមានគេថាពើដើរនេះចឹងដល់ពើបាយចឹងមួយថ្ងៃម្ដងឬពីរដងចឹងគេយកបាយនិងទឹកយកមកឲ្យនេះគាត់បត់ជើងនៅនឹងបត់ជើងហើយនេះច្បាក់ដែលគេដាក់គាត់គាត់យកអាវនេះគាត់ដេគាត់ចងនៅខ្លួនឯងបាទសូមបាទអាណិតដល់គាត់សូមមេត្តាជួយแชร์ម្នាក់មួយផងបងប្អូនបាទបងប្អូនអាណិតដល់គាត់ណាខ្ញុំចូលតាមនេះមកមិញបាទនៅភូមិអន្លង់ឃុំព្រៃត្មាក់ស្រុកសេចក្ដាខេត្តកណ្ដាលនៅចុងនៅដីក្រោមចកាជាប់បឹងនៅមាត់បឹងណាបាទសូមជួយแชร์គាត់ម្នាក់មួយដើម្បីឲ្យសម្ដេចអាយអាដាមក្រសួងពាក់ព័ន្ធដែលមានលទ្ធភាពជួយគាត់ការធ្វើបែបហ្នឹងគឺខ្ញុំគិតថាវាល្មើសនឹងច្បាប់ថ្មីបើគាត់មិនគ្រប់សតិឬជាមនុស្សវិកលចរិតមែនតែការធ្វើអញ្ចឹងនេះបងប្អូនមើលតែគាត់ចាំខ្ញុំបានខ្ញុំបាយពីគាត់ជាង20ឆ្នាំគាត់នៅចាំខ្ញុំបានសូមបងប្អូនឃើញសៀមម្នាក់មួយថនជួយសៀមម្នាក់មួយផងបងប្អូនយើងជួយសៀមម្នាក់មួយអាណិតគាត់ណាមើលមកគាត់គួរអាណិតមើលគួរអាណិតគាត់មែនតើស្ថិតនៅក្នុងភូមិអន្លង់ភូមិព្រៃត្មាក់ស្រុកសេចក្ដាខេត្តកណ្ដាលនៅមាត់បឹងនៅក្រោយចាយដីណានឹងគឺគាត់នេះលាមកដែលគាត់បត់ជើងអីហ្នឹងសូមបងប្អូនជួយแชร์ម្នាក់មួយផងជួយแชร์ម្នាក់មួយ
ើគាត់គួរអាណិតគួរអាណិតគាត់គាត់នៅអញ្ចឹងរហូតណាមើលមុខគាត់គួរអាណិតគាត់ប្រហែលជាគ្រួសាររបស់គាត់មានបញ្ហាក្នុងការគ្រប់គ្រងមើលថែគាត់អត់បានទើបគេយកមកដាក់អញ្ចឹងតែការដែលដាក់អញ្ចឹងគឺល្មើសនឹងសិទ្ធិមនុស្សសិទ្ធិរបស់គាត់សូមជួយគាត់ផងបងប្អូនសូមជួយគាត់ផងជួយឡាយជួយសែផងជួយសែគាត់ម្នាក់មួយផងចាស់ស្ដេចបើម៉ូតូសងកូរ៉េទូប្រមាយ៉ាងម៉េចចាំគលេមកសាំងគលេបុកចរិតមកប្រកាសចង្ហាពូដាច់ក៏បកកាត់ចង្ហាមហាសាសនាខ្ញុំលាសិនណាណាខ្ញុំលាសិនណាចាំខ្ញុំបានអត់ខ្ញុំមិនសួរ